បនហ្នឹងវាមាន10ដែលត្រូវធ្វើបនណាញោមឥឡូវស្មារាប់ប៉ិនដឹងលេខរៀងត្រូវអត់ទេបើខុសបើអីអាចារ្យជួយប្រាប់ព្រោះអាចារ្យដូចប្តីលោកដូចប្រពន្ធបើប្រពន្ធខុសជួយប្រាប់ណាឯងបើព្រោះអាចារ្យដូចប្តីគេអ្នករស់ស៊ីក្រៅជួយចិញ្ចឹមប្រពន្ធនៅក្នុងវត្តតើបនវាមាន10ទី1ទៀនអ្នកមយៈបនសម្រេចអំពីការធ្វើទៀនអ្នកថ្ងៃហ្នឹងសិបនណាយកធ្វើទៀនណាបនណាទៀនហ្នឹងមានច្រើនណាសេនាសនៈទៀនមើលឲ្យលោកយាយលោកយាយអង្គុយស្អាតមានកម្រាលព្រំល្អស្កឹមស្កៃហើយមើលកន្លែងនេះត្រជាក់មានចាំបាច់ជួលរោងបន់នំហិនលុយអីទេបងត្រជាក់ល្អយើងអង្គុយស្ដាប់ធម៌ត្រជាក់ល្អអាត្មាអង្គុយទេសត្រជាក់ល្អជាទៀនមួយគេហៅថាទៀនអ្នកមយៈបន់កើតអំពីការឲ្យទៀនហ្នឹងឯងប្រគេនចង្ហាន់ប្រសង់ជូនបបរពបៀកនេះអត់មានពបៀកជូនបបរដល់ញោមពិសាហត់នឿយកាយយ៉ាចិត្តលុយកាក់ធនធានតំដីបានជាបុណ្យថ្ងៃនេះឡើងគឺគេហៅថាទៀនអ្នកមយៈបុណ្យកើតអំពីការធ្វើទៀននឹងបុណ្យមួយហ្នឹងណាញោមញោមបុណ្យមួយហ្នឹងណាមួយហ่ะទី2សីលៈមយៈបុណ្យកើតអំពីការសំសិលទទួលយកសិលសំហើយដែរពិព្រឹកមិញហ្នឹងហើយហើយសិលប្រមាណ15ហ្នឹងថ្ងៃ10កើតលោកឯងទៅសួរអញ្ចឹងបើ8ឡើងបើ10កើតអញ្ចឹងសិលហ្នឹងកើតអំពីការទទួលយកសិលសីលេអ្នកសុគតង្យន្តិអ្នកសំសិលរមែងទៅសុគតិភពសីលេអ្នកភោគសម្បទាអ្នកសំសិលរមែងបានភោគទ្រព្យសីលេអ្នកនិពុតង្យន្តិអ្នកសំសិលរមែងបានទៅព្រះនិព្វានលោយណាស់ញោមណាស់ញោមណោះលោយណាស់សិលញោមឃើញណាសិលព្រោះមិនលេងលេងទេនៅក្នុងដីកាមួយបីដកលេខ19ដឹងឥឡូវទេសស្មានោះវាភ្លេចអស់ទៅហើយមិនដឹងលេខ3ដកលេខ19ដឹងអាហ្នឹងថាអញ្ចឹងដល់ហ្មងព្រះអង្គសម្ដែងក្នុងពាក្យថាសិលនេះហ្នឹងគឺបុគ្គលណាទទួលយកបុគ្គលនោះរមែងបិទទ្វារអបាយភូមិចិត្តណែញោមអ្នកសំសិលណាញោមបិទទ្វារអបាយភូមិអញ្ចឹងអបាយភូមិមិនមែនទទួលអ្នកមានសិលឡើយចឹងអ្នកមានសិលទទួលតែឋានមនុស្សទទួលតែឋានទេវតាហើយទទួលតែឋានព្រះនិព្វានទេអត់ទេអត់អត់ទទួលឋានអបាយភូមិទេញោមអញ្ញឹមទុកញោមញោមប្រែកតែដួងប្រែកយាយដួងអញ្ញឹមទុកអញ្ញឹមអឺកណាសំសិលហើយលោកតាហៅលោកតាចឹងអូវាចាស់ខ្លះកណាសំសិលឲ្យលោកតាអញ្ចឹងអបាយភូមិកណាលែងស្គាល់ហើយឃើញទេញោមព្រោះអីព្រះអង្គសម្ដែងតែអ្នកមានសិលបិទទ្វារអបាយចិត្តអស្ចារ្យណាស់ញោមអញ្ចឹងបាទ
បន់ទានអីគេមិនសូវរំលងអ្នកដើមបន់ហ្នឹងទាំងអាចារ្យគេទាំងអាចារ្យអាត្មាតាដាក់ចិត្តធ្វើអាចារ្យហើយហើយបើគេអញ្ជើញមករោងបន់ហើយហៅអ្នកដើមបន់មកទាំងអស់ហ្នឹងព្រោះថ្ងៃហ្នឹងគេផ្ដល់សិទ្ធឲ្យយើងមិនចឹងហីឯងថ្ងៃហ្នឹងគេផ្ដល់សិទ្ធឲ្យយើងយើងហៅបានមកបងប្អូនអ្នកដើមបន់ណាសុំសិលហៅបានមកបងប្អូនអ្នកដើមបន់អញ្ជើញប្រគេនចង្ហាន់លោកហៅបានគឺត្រូវការឲ្យមានសិលសិលនឹងជាប្រចាំហ្មងត្រូវតែមាននៅក្នុងគម្ពីរដីកាព្រះអង្គសម្ដែងសិលនេះលោកឧបមាទៅនឹងផែនដីញាតិខ្ញុំដែលឮលោកទេថាចឹងដែរឧបមាទៅនឹងផែនដីសិលហ្នឹងញោមផែនដីទ្រនៅរុក្ខជាតិផែនដីទ្រនៅផ្ទះសម្ដែងផែនដីទ្រអ្វីសពគ្រប់បើអត់ផែនដីយើងមិនដឹងបានអីទ្រទេយើងបើតាអត់ផែនដីចង់ចង់រឹងតែមិនដឹងទៅចង់ជាប់ជាមួយស្អីដែរមែនទេញោមណោះឬបើអត់ផែនដីញោមក្តីអាត្មាក្តីមិនដឹងថាត្រូវរស់របៀបណីហើយបើមានផែនដីដើមរុក្ខជាតិទាំងឡាយរស់បានដោយធូរឃើញទេញោមមើលរស់ទាំងអស់ស្រស់បំប្រងញោមអាត្មាញោមឃើញគ្នាទៅវិញទៅមកដោយសារយើងមានផែនដីត្រង់នឹងជន់នោះយ៉ាងណាមិញសិលលោកឧបមាដូចផែនដីបានន័យថាត្រង់នៅកុសលឲ្យតែមានសិលត្រជាប់ទាំងអស់ជាប់ឃើញទេជាប់ស្ដាប់លោកទេក៏តែស្រួលឲ្យតែមានសិលឃើញទេធ្វើទៀនក៏តែស្រួលធ្វើភាវនាក៏តែស្រួលធ្វើបន់ផ្សេងផ្សេងក៏តែស្រួលឲ្យអារម្មណ៍នឹងមានសិលជាមុនសិនហើយជាពិសេសតេកណានុបទានរឹតតែលោយទៅទៀតឲ្យតែមានសិលហើយតែបើអត់សិលទេចប់ហើយមែនណាញោមសិលនេះវិញ្ញាណគុណជាតិទាំងឡាយឲ្យសម្រេចដោយសារសិលអញ្ចឹងបានព្រះអង្គសម្ដែងថាសិរដ្ឋោសិលនឹងដូចក្បាលអញ្ចឹងសិរៈនឹងក្បាលក្បាលអីក្បាលកុសលក្បាលអីក្បាលអ្វីទាំងពួងដោយអទេសភ្លើងហ្នឹងតែមានក្បាលបត់ស្ដាំកតុយទៅទាំងអស់ឃើញទេញោមអោឬដូចថៅកង់ឡានដែលពជាឡានបើកាច់ចកោតមកស្ដាំឡានទាំងឡាយស្ដាំទាំងអស់កាច់ចកោតដែលធ្លាក់បន្លាយឡានទាំងឡាយធ្លាក់ទាំងអស់កាច់ចកោតឲ្យត្រង់ក្នុងឡានទាំងឡាយត្រង់ទាំងអស់យ៉ាងណាមិញសិលបើមានហើយកុសលផ្សេងផ្សេងត្រង់ទាំងអស់ត្របានទាំងអស់មែនទេញោមយល់ខ្លះដែរនេះយល់ម្ដុំនេះមិនសៅយល់ដែរយល់ឡាស់បើអូខេឆាប់យល់ហ្នឹងម៉ោង8ជាងផងម៉ោង9យល់យ៉ាងហ្នឹងទៀតបើអញ្ចឹងចំណុចមួយសិលបន់សម្រេចអំពីការសុំសិលទី3ភាវនាមយៈបន់សម្រេចអំពីការចម្រើនភាវនាលោកយាយខ្លះលោកតាខ្លះញោមប្រុសខ្លះញោមស្រីខ្លះញោមក្មេងខ្លះញោមចាស់ខ្លះឬភាវនាដូចចង់ខ្លាចសង្ស័យតើលោកនិយាយរឿងគេទៅធ្វើធម៌នៅ
ព្រៃភ្នំក្រំថ្មគរីបបតាឯណាឯណីហើយភាវនាអត់ទេញោមឬគេនិយាយតែភាវនាហ្នឹងសង្ស័យតែអ្នកគេបោះសិល10ស្លៀកពាក់សអីទាំងអស់ហ្នឹងហើយបានហៅភាវនាថាអត់ទេញោមខុសតែទេត្មងអាហ្នឹងត្រូវដែរប៉ុន្តែវាមានខ្នាតមានបតាត់ឥឡូវអាត្មាប្រាប់ពីភាវនាហ្នឹងឲ្យច្បាស់ភាវនាបានន័យថាចម្រើនកាលណានិយាយពាក្យថាចម្រើនមួយមុខគឺរំលឹកនៅកុសលឲ្យវាកើនឡើងមិនថាអញ្ចឹងឯងញោមរំលឹកកុសលឲ្យវាកើនឡើងកុសលណាតិចតួចរំលឹកឡើងវិញអកុសលណាវាបាត់បង់ទៅឲ្យវាបាត់ទៅចោះកុំរំលឹកកុសលអកុសលនឹងមកវិញតើអ្វីដែលចម្រើនឲ្យច្រើនដោយកុសលធម៌ហើយញោមដឹងចិត្តខ្លួនឯងមានណាទៅដឹងជាងខ្លួនឯងណាញោមណោះអាត្មាមិនទៅដឹងចិត្តញោមឃើញញោមញោមអញ្ចឹងដឹងក្នុងចិត្តមិនណាទៅដឹងអញ្ចឹងបានចាស់គាត់ថារោធោឲ្យរោនៅក្នុងកាយហើយបើរោបាយឲ្យទៅរោនៅហាងខុសហើយខុសទេរោក្នុងឆ្នាំងតែអាត្មាធ្លាប់រោនៅហាងបានដែរណាបាទនឹងក៏គេដាំចេញពីឆ្នាំងដែរមែនទេញោមប្រែកតដួងដល់អញ្ចឹងរោធរនៅកាយបើរោបាយរោនៅឆ្នាំងការចម្រើនភាវនាហ្នឹងគេមិនមែនទៅរោនៅព្រៃភ្នំទេមិនមែនទៅរោនៅវត្តទេមិនមែនទៅរោនៅកន្លែងវិបស្សនាធរៈអីណាទេគឺរោនៅក្នុងកាយយើងនឹងថ្មងណាញោមញោមអើយរងអញ្ចឹងណាតិចទៅថាភាវនាទៅរងនៅវត្តអត់ទេវត្តពេលខ្លះក៏មិនទៅស្ងប់ជាងយើងនៅផ្ទះដែរនិយាយអញ្ចឹងតមកឯងនោះមិនមែនវត្តនេះតិចប្រពន្ធគេថាម៉េចទៅមិនមែនវត្តនោះស្ងប់ជាងផ្ទះណាស់ណាទេញាតិញោមឆ្លាប់លើពេកចាស់និយាយទេចង់ឆ្ងាញ់រងលក់ចាំបចាំចោលនរោហើយអីចង់ឆ្ងាញ់រោលក់ឲ្យបចាំចោលនរោឲ្យទៅនៅវត្តអញ្ចឹងអាវត្តនេះបើបន់ណាបើបើនរោនរោតាមអត់មានលើករួចទេអញ្ចឹងបាននេះតែឲ្យចម្រើនឲ្យដោយធัวគឺចម្រើនក្នុងកាយហើយញោមរំលឹកខ្លួនឯងមើលចុះកុសលខ្ញុំប៉ណ្ណឹងសំនឹងណោនឹកឃើញអញ្ចឹងណាចុះខ្ញុំសំសិលខ្ញុំស្ដាប់ធររាល់ថ្ងៃហ្នឹងសំប៉ុណ្ណឹងសំនៅណោហើយចុះបើខ្ញុំអត់បានធ្វើបុណ្យអីសោះគ្រាន់តែស្ដាប់លោកទេបន្តិចបន្តួចកុសលវាកើនទេណោអរឬតាចុះបើខ្ញុំរាល់ថ្ងៃនេះធ្វើតែបាបសម្លាប់ទៅសត្វបៀតបៀនអ្នកដទៃឲ្យក្ដៅក្រហាយលក់ដូរកັບគេងប្រវាញ់ទៅវិញទៅមកតើអកុសលខ្ញុំច្រើនទេណោអាណោដូច្នេះហើយដែលយើងត្រូវចម្រើនថាតើគួរចម្រើនអ្វីចម្រើនបុណ្យឬចម្រើនបាបឆ្លើយមកយាយលើកៅអីអញ្ញឹមអញ្ញឹមសក់ខ្មៅព្រីកហ្នឹងសក់ហ្នឹងលាបតាមសក់ហ្មងចាឥឡូវយើងសួរមើលតើចម្រើនបុណ្យឬចម្រើនបាបគួរបុណ្យឬគួរបាបມັນគួរទេបាប
មែនទេញោមណោះព្រោះបាបនេះវាអំពើចង្រៃបាបនេះវាជាអំពើលាមកហើយញោមស្គាល់លាមកស្គាល់ឡើយលាមកបើលាមកហ្នឹងអាក្រក់ខ្ពើមរអើមអញ្ចឹងអំពើបាបជាអំពើអាក្រក់អំពើខ្ពើមរអើមអត់មានត្រូវមកបៀតទេអ្វីដែលខំចម្រើនសម្រេចដោយការចម្រើនគឺចម្រើនដោយកុសលធ្វើអ្វីដឹងនៅអ្វីដែលយើងធ្វើស្ដាប់ធម៌ដឹងពេលស្ដាប់សំសិលដឹងពេលសំថ្វាយបង្គំព្រះដឹងពេលថ្វាយបង្គំព្រះធ្វើអំពើកុសលផ្សេងផ្សេងដឹងខ្លួនឯងថាកំពុងធ្វើអ្វីអាហ្នឹងបានវាត្រូវកំឡំគ្នាណាញោមស្ដាប់ធម៌ឡំជាមួយសំសិលសំសិលប្រឡំជាមួយនឹងធ្វើទានធ្វើទានបន្តឡំជាមួយនឹងនិយាយដើមគេអាចនិយាយដើមគេបន្តឡំជាមួយនឹងស្លាប់សត្វអើចឹងគេហៅថាការជ្រលុកច្រឡំមិនមែនជាមង្គលដល់ឧត្តមឡើយឃើញទេញាតិញោមបងសំដែងការងារណាមិនច្របូកច្របល់ការងារនោះជាមង្គលដល់ឧត្តមក្លាប់លើដែរអ្នកប្រែតែដួងណាជាកណាទៅលឺក៏ដោយមិនលឺក៏ដោយកណាលឺអានោះធ្លាប់លឺកណាអាហ្នឹងតែចំណុចចម្រើនប៉ុណ្្នឹងវាកើតអញ្ចឹងទៅលឺចម្រើនចម្រើនតាភាវនានៅវត្តមិនមែនទេទី4ជួយចាំគ្នាចាប្រយ័ត្នច្រឡំលេខទី4អបច្ចាយនៈមយៈប៉ុនសម្រេចអំពីការគោរពហើយគោរពគ្នាបានប៉ុនញោមគិតមើលញោមញោមអើយអូគោរពគ្នាបានប៉ុនដែរណោអញ្ចឹងបានបុរាណនៅបណ្ឌិតជំនចាស់គាត់និយាយថាអោនដាក់គ្រាប់ហើយបើងើបស្កហើយតើពាក្យនឹងត្រូវឬខុសត្រូវឬខុសខុសឬត្រូវអត់ខ្ចីខុសតើអោនដាក់គ្រាប់ហើយស្រូវយើងមើលតើស្រូវណាអោនអោនស្រូវនឹងមានគ្រាប់ហើយហើយតើស្រូវណាវាងើបឡើងអានឹងដឹងអត់ផៃហើយដឹងតែស្កកហើយមនុស្សចឹងដែរមនុស្សណារៀងលោយឆាយគ្មានគោរពគ្មានអោនលំទោនណាអានឹងស្កកហើយព្រោះមិនមែនស្កកអីទេព្រោះស្កកអត់ញៀតបើមានញៀតញៀតមានអាអ្នកបោកផឹកមែនទេញោមមានអ្នកបោកផឹកហែងល្អស្អាតសង្ឃឹមមកមកកេះហ្នឹងហែងអើយថ្ងៃហ្នឹងអញអត់លុយទេបើនេះបើមានអាបោកហ្នឹងងើបតែបើងើបពីងាប់ឲ្យវាបោកណាញោមព្រះជាមួយអង្គសម័យនោះចាំស្ដាប់កាលដែលព្រះជាហ្នឹងមិនទាន់ស្គាល់អាជាតិសរាហ្នឹងណាញោមតើមិនទាន់ស្គាល់អេសំទោសមែនព្រះជាកូនសទ្ធីនេះវាខុសអញ្ចឹងអញ្ចឹងបានត្រូវការឲ្យអាចារ្យជួយខ្សប់ហ្នឹងណាកូនសទ្ធីសល់ទ្រព្យច្រើនណាស់ញោមដល់អសល់ច្រើនឪពុកហ្នឹងវាស្លាប់ទៅហ្នឹងវាអត់បានយកអីទៅទាំងអស់ស្អីក៏អត់ស្អីក៏អត់ស្រាប់តែសល់មកដល់កូនកូនឯនេះសบายចិត្តត្មងឪឯងអត់មានយកអីទៅផងអញ្ចឹងយើងសទ្ធីឡើងក្រោយសบายចិត្តនឹងសល់ទ្រព្យច្រើនពេលនោះមានអ្នកផឹកមកក្រំប្រហាក់ប្រហែលវីប្រហែលគ្នាហ្នឹងគេនិយាយគ្នាថាអ្នកកូនសទ្ធីឡើងក្រោយហ្នឹងសល់ទ្រព្យច្រើនណាស់ណា
ធ្វើម៉េចបានលបងសទ្ធីនឹងឲ្យតែត្រូវផឹកវិញណាយើងដឹងតែផឹកឆ្ងាញ់ត្មងព្រោះលុយទ្រព្យសម្បត្តិសទ្ធីនឹងច្រើនអញ្ចឹងព្យាយាមថ្ងៃមួយត្រូវចូលវាំងសទ្ធីនឹងត្រូវចូលវាំងដល់ឲ្យចូលវាំងមួយក្រុមនឹងគេនៅក្បែរខ្លោងទ្វារនគរវាំងនឹងគេឃើញលោកសទ្ធីក៏គេនិយាយប្រហើរពាក្យអេលោកសទ្ធីស្អាតណាសង្ហាណាទៅម្លើងថ្មីស្អាតណាអូញឹមមញែមកគេសរសើរចឹងហ្នឹងញោមមិនតាន់បបួលផឹកទេទៅលើកទី1ទេចេញអំពីវាំងវិញអ្នកផឹកទាំងឡាយគេលួងទៀតលោកសទ្ធីដំណើរក៏សំជាអ្នកស្ដុកស្ដំរូបរាងក៏សំជាអ្នកស្ដុកស្ដំសម្បីតែការញញឹមបរិបូរទៅដោយអ្នកស្ដុកស្ដំអទៀតណាសបាយចិត្តទៀតណាញោមញោមអើយមិនតែសម័យនោះទេឥឡូវហ្នឹងក៏មានអ្នកជោចឹងដែរប៉ិនមែននិយាយនៅព្រែកតាដួងនេះទេព្រែកតាដួងងាយជោទេមែនទេញោមដល់ព្រោះមែនងាយទេចឹងដល់ទៅពេលថ្ងៃក្រោយទៀតចូលវាំងជួបទៀតដល់ជួបគេសរសើរចឹងមកនិយាយរកគេចូលបងបងទាំងឡាយធ្វើអីនោះហ่ะទេលោកសេដ្ឋីខ្ញុំអត់ធ្វើអីទេអង្គុយផឹកគេប្រាប់ចឹងយកអ្នកផឹកមកប្រាប់តែចឹងអង្គុយផឹកហើយក៏មិនបានហៅសេដ្ឋីដែរអត់ទាន់បានហៅទេចែញឹកយកគេសរសើរគេមានចង់គំនុំអីជាមួយយើងវាអរដែរសេដ្ឋីចេញមកវិញតែចេញមកវិញជួបទៀតក៏ចូលទៅអង្គុយនិយាយលោកសេដ្ឋីបើថាស្គាល់គ្នាស្និទ្ធអញ្ចឹងលោកសេដ្ឋីដាក់បន្តិចទៅហីក្រេបមិនបន្តិចទៅជាការរាប់អានគ្នាញាតិញោមញាតិញោមសម័យឥឡូវបែបអញ្ចឹងដែរនោះមកមករាប់អានគ្នាដាក់បន្តិចទៅអេអត់កើតទេខ្ញុំអត់ចេះទេអ្នកអត់ចេះនឹងសង្វឹងកាប់មុខមកញោមបាទចេះអត់សូវអីទេសទ្ធីនឹងតែទេដោយមិនកើតទេខ្ញុំដោយមិនចេះថាដាក់បន្តិចសិនទៅក្រេបបានបន្តិចហើយត្រឡប់ទៅផ្ទះវិញថ្ងៃក្រោយជួបពួកហ្នឹងបានអាលើកនេះលែងបន្តិចអានេះដាក់មកពេញហ្មងតើដាក់មកពេញរាល់ដងគេបបួលលើកនេះបានអរអរិជាហៅប្រជុំណាជួបពួកអស់ហ្នឹងតើជួបពួកអស់ហ្នឹងហៅពួកអស់ហ្នឹងផឹកម្ដងកាលមុនណាកាលមុនគេហៅណែឥឡូវហ្នឹងហៅគេវិញអ្នកញោមដូចសម័យញៀនឆ្នាំហ្នឹងអញ្ចឹងឥឡូវច្រើនណាឆ្នាំញៀនហ្នឹងដំបូងអត់ទាន់ចេះជក់គេមកលួងយើងឲ្យជក់សិនមិនទាន់យកលុយទេនេះតាមអាត្មាដឹងណាញោមមែនអាត្មាអ្នកជក់ទេបើអាត្មាដឹងគេមកលួងយើងសិនគេចេញលុយយើងទៀតតើឲ្យជក់ញៀនយើងគេលែងចេញលុយឲ្យយើងទៅយកលុយទៅទិញគេវិញដូចគ្នានឹងសទ្ធីមិញអញ្ចឹងដល់យូរទៅលែងគេហៅផឹកបែរជាបបួលគេផឹកផឹកយូរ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 អស់ទ្រពនឹងក៏បើអស់ស្អីនឹងក៏បើអស់អន្តរាយអស់នេះវាពិបាកអញ្ចឹងណាញោមញោមអើយនេះពិបាកអញ្ចឹងអញ្ចឹងបានថាបើងើបស្កកហើយអោនទេដែលដាក់ក្របអបច្ច័យអ្នកនេះគឺការគោរពអោនលំទោនហើយការគោរពនេះមិនមែន
មិនមែនអស់តម្លៃទេពាក្យចាស់លោកថាញាតិញោមញាតិញោមពាក្យចាស់លោកថាថោកអីនឹងដៃថ្លៃអីនឹងមាត់ញាតិញោមឆ្លាប់លើដែរថោកអីនឹងដៃថ្លៃអីនឹងមាត់អញ្ចឹងថោកអីនឹងលើដៃសំពះចុងនោះមានស្អីទៅថោកហើយខ្មែរយើងវាមានតាំងពីសម័យដើមនៃមកមិនមែនទៅមានឥឡូវណាថោកអីនឹងអោនសំពះថោកអីនឹងជំរាបសួរយើងឥឡូវហ្នឹងចង់ចាញ់ថៃវិញណាញោមអូថៃសំពះលោយើងយើងណាយើងហីហីរបស់យើងសោះណាញោមគេយកទៅប្រើលោយើងឲ្យឯងច្បាប់ដើមទៅទៀតណាឯងច្បាប់ដើមឥឡូវលែងដើសូវសំពះជួបគ្នាចាប់ដៃធ្វើដូចឯងណាអាមេរិកកាំងបារាំងឡម៉ង់អីចឹងតើថោកអីនឹងដៃនឹងចាស់និយាយចឹងត្រឹមតែថោកអីត្រឹមតែជំរាបសួរអើនឹងតូនដល់ព្រោះអាអើនឹងឯងវានាំមកនៅបុណ្យគោរពគ្នានឹងឯងវានាំមកនៅមង្គលហើយបើយើងអត់ចេះគោរពគ្នាផងឃើញទេឃើញសម័យនឹងនេះឃើញទេមើលមុខគ្នាមិនទាន់និយាយគ្នាក៏អាចបាយគ្នាបានដែរណាញោមបើមើលតូនមិនទាន់ឃើញមុខគ្នាទេក៏តែយើងបាបន្តិចលុយបន្តិចក៏អាចឆ្លោះគ្នាបានដែរណាញោមចុចសេផ្លេដើម្បីឲ្យគេប្រយ័ត្នក៏អាចឆ្លោះគ្នាបានដែរណាញោមព្រោះអីព្រោះមនុស្សវាទម្លាក់ចោលអាការគោរពហ្នឹងមែនទេញោមបើមនុស្សទទួលយកការគោរពដូចគ្នាអត់ប្របាកទេតែមនុស្សវាបោះចោលអាការគោរពក្មេងមិនសូវគោរពចាស់ចាស់មិនសូវឲ្យតម្លៃក្មេងរឿងជាមួយគ្នាហ្នឹងតើរឿងគ្នាហ្នឹងក្មេងខ្លះវាមើលងាយចាស់ចាស់ហ្នឹងសិតតែចាស់ហ្នឹងជាបើផើមសិតតែចាស់ហ្នឹងចាស់កម្រិលសិតតែចាស់ហ្នឹងនិយាយច្រើនសិតតែចាស់ហ្នឹងយ៉ាប់និយាយប៉ិនលោកតាងុយថាម៉េចឃើញចាស់សក់ស្កូវកំសូវមើលងាយណាស់ញោមណែនេះញោមនេះញោមតាតាឃើញចាស់សក់ស្កូវកំសូវមើលងាយណាចឹងបាទមាននិទានណារឿងមួយតាម្នាក់ចេះចែវទូកអាកូនម្នាក់នៅស្រុកក្បែរផ្ទះហ្នឹងអ្នកនៅទលេណាញោមហើយគេទៅរៀនពេញគេចេះ IT អេឡិចត្រូនិកហ្នឹងគេចេះទាំងអស់គេចេះចុចគេចេះអីទាំងអស់ស្អីក៏គេចេះដែរហ្នឹងហើយដល់តែគេមកលេងស្រុកមកលេងស្រុកអាត្រូវខាងលិចអញ្ចឹងត្រូវឆ្លងទៅកើតគេត្រូវជីកទូកបន្តាំងយូរហើយតាំងញោមតាន់កើតនោះរឿងហ្នឹងហ៎យូរហើយម្ដងទៅលេងនេះញោមតាន់កើតទេតើបាទអាត្មាក៏មិនតាន់ដែរដល់តែពេលមកឆ្លងទូកតានឹងសួរព្រោះតាអ្នកចែទូកនោះសួរក្មេងនោះណាអាអូនឯងទៅពេញធ្វើអីខ្ញុំទៅរៀន IT អូនឯងចេះ IT នឹងស្អី IT នឹងតាអត់ដឹងទេ IT នឹងកុំព្យូទ័រអេឡិចត្រូនិកស្អីស្អីនឹងប្រព័ន្ធអនឡាញឯនោះខ្ញុំប្រសពទាំងអស់អូតាហើយអត់ចេះអត់ចេះគ្រឿងអស់នឹងអត់ចេះប្រព័ន្ធអេឡិចត្រូនិកអ៊ីនធឺណិតអនឡាញនឹងដូចមកមកជាហៀងខ្លួនអញ្ចឹងណាតាស្ដីឲ្យតានឹងថាអញ្ចឹងថាតាឯងអត់ចេះនឹងងាប់មកជាហៀងខ្លួននឹងតាណតាអើចៅឡាយធ្វើម៉េចជំនាន់តាវាមានអានឹងរៀនឯណាជំនាន់តាមានសំណាញ់មានមងអីនោះជំនាន់តាវាមានតាចេការស្រែអីនោះវាទំនៀមស្អីអានឹងនោះចៅដល់ត្រាច់ប្រាច់ទៅដល់កដាលតលេ
ដល់ទៅដល់កណ្ដាលទន្លេតានឹងសួងម្ដងចេះចៅឯងនៅស្រុកទន្លេចេះហែលទឹកដែរខ្ញុំអត់ចេះហែលទឹកផងតាអឺតាអត់ចេះកុំព្យូទ័រងាប់មកជាហៀងខ្លួនហ្នឹងណាបើចៅឯងអត់ចេះហែលទឹកងាប់ទាំងអស់ហ្នឹងបើលេខទូកហ្នឹងចឹងបានថាឃើញចាស់សក់ស្កូវក៏មិនសូវមើលងាយមែនទេញោមហ្នឹងមិនសរសើរស្រុកគេទេថ្ងៃនិយាយដើម្បីមកឲ្យស្រុកយើងនោះវាស្រួលដូចគ្នាចូលទៅដល់ពលានយន្តហោះគេសំពះឲ្យលំតោទៅដល់កន្លែងពលានយន្តហោះរបស់គេណាញោមពលិសគេស្អីគេខូនប្រសង់ខូនចាស់អីគេសិតតែសំពះអញ្ចឹងហ៎រិះគន់មួយចោះមកដល់ពលានយើងពលិសអត់ខ្ចីសំពះលោកចង់ថាប៉ាឡោអត្រក់មិនថានោះពូចុះបើជិះយន្តហោះឡើងប្រមាណ10ជើងហើយក៏ថៃឯខ្មែរទៅពេទ្យហ្នឹងយកឈឺនោះឈឺគេវាកើតក្រោយយើងដល់តែគេយកទៅវាសំជាងយើងហើយយើងថាម៉េចហើយយើងវាបោះចោលលីងពេលខ្លះចូលវត្តនោះអាងឯងអាងឯងវាដូចរឿងស្ដុកស្ដំអត់ចង់ដោះមុខហើយបើជិះឡានក្រុងជិះអីហ្នឹងញោមអាស្មាននិយាយឲ្យអស់បើឃើញលោកសង្ឃគេអត់អង្គុយទេក៏អីហ្នឹងសុខចិត្តគេឈរហើយហើយបើឃើញចាស់តរុនតរាគេអត់អង្គុយទេគេក្មេងគេឡើងឈរហើយឲ្យយាយហ្នឹងអង្គុយម្ដងឯងនេះចង់លោកណាលោកមិនខានអញអង្គុយស្រួលគូតអញនេះណាញោមណាណងហើយយើងបន្ទោសអាម៉េចបើយើងឃើញអញ្ចឹងមែនមែនទេញោមណងហើយមកបន្ទោសប៉ាឡោនិយាយអាម៉េចបើឃើញអញ្ចឹងមែនឃើញអញ្ចឹងថាអញ្ចឹងហើយជុកកណាកណាថ្វាយអង្គមនិគុណទៅមុនមកពីណាតែប៉ុណ្ណឹងមកថោកអីដៃឲ្យថ្លៃអាមាត់និយាយប៉ុណ្ណឹងហ៎មែនទេញោមណងហើយទូរទស្សន៍ប្រចាំនៅមុខនៃការតូចធំក្តីណាកុំចោលអានោះឯងកុំចោលគាត់ឲ្យសុភះគេទៅវាចាំចាប់ដៃមកកុំលេងបោះអាសុភះចោលលេងចាប់ដៃយកត្មងអញ្ចឹងវារៀងឆ្កងណាញោមរៀងឆ្កងមើលប្រកូនណាអតីតព្រះមហាក្សត្រយើងដែលឃើញវីដេអូពីមុនញោមមើលដែលចោលទេសុភះរបស់លោកហ្នឹងដែលចោលទេមែនទេញោមទោះបីលើនេះជាទង្វើការឲ្យតម្លៃឲ្យលំតូនប៉ុន្តែដើម្បីតម្លៃរបស់ខ្លួនឯងរៀងខ្លួនគេលេងមកដល់ចាប់ហើយអាលាក់ហើយអាញឹមអីដូចជាមែនបោះឯងសោះណាញោមណាញោមណោដល់ថាអញ្ចឹងមុខក៏កញ៉ៅប៉ុន្តែដើម្បីល្អទាំងអស់គ្នាមែនទេញោមចឹងបងសំដែងអបច្ចាយនមយៈបុណ្យសម្រេចអំពីការគោរពចាស់ប្រតិជាហើយចាស់ពីដើមតំណងណាញោមសរសើរចាស់ពីដើមអ៊ំខ្ញុំជម្រាបសួរអូនិយាយតបគេលើដៃបាយព្រះក្មួយផ្អែមណាញោមមែនទេញោមណោះវាស្មាដៃដែលមកជម្រាបសួរអ៊ំហ្នឹងកុំឲ្យត្រឹមអ៊ំយកអាដៃក្មួយឯងហ្នឹងណោះទៅដល់ព្រះឯណោះឲ្យវាបានបុណ្យដល់ក្មួយឯងផងសិតតែអញ្ចឹងណាឥឡូវនេះมันអាចទេវាប្រែកូនណាយប្រែរាជប្រែសក្ការាចសិស្សសោតមិនខ្លាចគ្រូអាចារ្យកូនសោតមិនខ្លាចមាតាបិតារីឲ្យភរិយាមិនខ្លាចប្តីឥឡូវហ្នឹងវាដល់តែចំណុចហ្នឹងមែនទេញោម
ណេកលេងសៅកណាអស់ដូចហត់ពេកនោះកណាញឹកពេកប្រពន្ធឡើយមានសៅខ្លាចប្តីអីកើការហើយថ្មីថ្មីហៅអីសោះបងមែនទេបងអាចារ្យបងបងក្រោយមកបន្តិចបោកឯងបានកូន1 2លេងដូនឈ្មោះឯងបងចេញទៅហ្មងអាគុកអាតប៉ែប៉ានេះមែនអ្នកប្រែទៅដូងឯងមុខនេះមិនចេះថាអញ្ចឹងទេតែដងប្រែនិយាយដូងអូអាហ្នឹងអញ្ចឹងអញ្ចឹងឲ្យបានសេចក្តីគោរពនេះបានបនណាស់ញោមគោរពចាស់ក្មេងគោរពចាស់ញោមដែលលើព្រះអង្គសូត្រដែរប្រសង់សូត្រនោះអភិវាទនសីលេសនិចចੰវុទ្ធាបច្ច័យណោចត្តារោធម្មាវត្ថន្តិអាយុវណោសុខខੰងពលៀងចេះប្រែដែរណោអត់ឆ្លាស់ចឹងទៅធោគឺពលទាំងឡាយ4ប្រការអាយុវណៈសុខៈពលៈនេះបើកើតមានចំពោះបុគ្គលដែលចេះឲ្យលំទោនដល់បរតនៈត្រៃឬគោរពចំពោះបុគ្គលដែលចម្រើនដោយគុណមានសីលគុណជាដើមឬចម្រើនដោយវ័យគឺចាស់ប្រតិជាធ្លាប់លើលោកសូត្រណាអញ្ចឹងអ្នកចម្រើនដោយវ័យក៏បានបុណ្យអ្នកចម្រើនដោយគុណក៏បានបុណ្យហើយបាននៅអាយុវណ្ណៈសុខៈពលៈហើយអត់ធ្វើអីសោះក៏គោរពបានបានអាយុវណ្ណៈសុខៈពលៈប៉ុណ្ណឹងហើយល្អប៉ុណ្ណឹងហើយថោកអីនឹងដៃថ្លៃអីមាត់ណាញោមណោះខុសត្រូវអីសុំទោសគេទៅទៅថោកអីអាពាក្យសុំទោសហ្នឹងខ្ញុំសុំទោសបងដោយសារខ្ញុំអត់បានមើលសុំទោសអត់ទេឥឡូវនេះអត់ទេតាលោកក៏ជិះម៉ែដែរបើប៉ះបន្តិចបន្តួចមិនបានទេជិះយើងផងចង្អុលយើងផងអញ្ចឹងបានថាប្រែរីកប្រែសក្តាចនឹងគឺវាអញ្ចឹងនេះចំណុចទី4ហើយ10នោះនឹងកាលបានចប់ទេ41នាទីហើយទៅមិនបាន4នៅ6ទៀតនោះទី5ទី5វិយាវចមយៈបនសម្រាប់អំពីការខ្វល់ខ្វាយបននេះដល់ចំណុចញោមដើមបនម្ដងហ៎ញោមណាដើមបនខ្លះតែញោមណាមែនញោមដើមបនលើកដៃឲ្យលោកជួនកាកដាឃើញតិចមើលណាញោមអត់ញោមដាក់ដើមបននោះនោះដើមបននេះដើមបនណាញោមណាចុះបងណាទេទៅអាត្មានោះបងនោះអូស្អាតណាស់ចុះថ្មីមួយនៅក្រៅអាចចូលក្នុងស្អាតបន្ទោះឬថ្មីនៅក្រៅបងឲ្យដែលស្រុកកំណើតឲ្យដែលទៅចិត្តស្រុកបាត់ណានោះហ្នឹងឯងដែលមានក្រាស់សាំងមានអីហ្នឹងឯងអូហើយមើលឡានថ្មខ្ចីគេផងណាស្អាតចាព្រោះឡានអត់មានផ្លាកលេខទេឥឡូវមកខ្ចីគេនេះផងអញ្ចឹងបានថ្មតាវិយាវចមយៈបន់សម្រាប់ពីការខ្វល់ខ្វាយបន់ខ្វល់ខ្វាយមិនទៅញោមតែញោមប្រុសញោមស្រីទាំងអស់យើងមិនមែនអ្នកដើមបនក៏ដោយប៉ុន្តែជួយរៀបកតេលជួយរៀបចានជួយរៀបឆ្នាំងជួយខ្វល់ខ្វាយគ្នាអានឹងបានបនណាញោមញោមនិយាយមែនណាបានបនណាញោមលាងចានកាត់បង្អែមឯងបើអាដាក់បង្អែមក្នុងកប៉ៅអត់បានបនទេប៉ុន្តែកាត់បង្អែមដាក់ប្រគេនលោកខ្វល់ខ្វាយជួយជូតជួយលាងនេះអានឹងបានបើជាពិសេសប្រសងមកមិញហ្នឹងណាថ្មមិនមែនចង់ឲ្យញោមឈរអញ្ចឹងទេប៉ុន្តែជាការខ្វល់ខ្វាយរបស់ញាតិញោមអាពេលហ្នឹងក៏បានបន់ដែរព្រោះអីពេលនេះញោមខ្វល់នៅក្នុងកម្មវិធីបន់ហៅថាវិយាវចមយៈ
កដាលកទេលរៀបអាសនៈរៀបភេសជ្ជៈរៀបស្អីស្អីទាំងអស់អញ្ជើញញ៉ៃអញ្ជើញតាអញ្ជើញកុមារាកុមារីយុវជនយុវតីអញ្ជើញមកបន់អញ្ជើញអង្គុយលើកបបអីជូនពិសាជូតតុកជូតចានក្នុងបន់នេះមិនប្រាថ្នាអ្វីក្រៅអំពីបានបន់ឡើយនឹងបន់ណាញោមទៅវត្តទៅវាអីហ្នឹងណាទៅវាលោកតាទៅវត្តលោកតាអីហ្នឹងណាឃើញសម្រាមស្លឹកស្វាយស្លឹកអីហ្នឹងទៅដល់រើសជូតបោសឲ្យស្អាតឃើញចានឆ្នាំងជាពិសេសទៅប្រាសាទនាងខ្មៅហ្នឹងលោក300ផ្លែហ្នឹងលាងចង់វិញមួយថ្ងៃណាញោមអើអាចារ្យលោកឆាន់ផងអាចារ្យសឡផងរៀបរៀបទៅបើលោកឆាន់ហើយម៉ោង10ជាងហ្នឹងលាងមកហើយម៉ោង3អញ្ចឹងបើតែដល់ឃើញដូចច្រើនជួយលាង2 3ទៅហើយបើតែដូចតិចពេកលាងឯង500ចានហ្នឹងទៅអើខ្វល់ខ្វាយទៅឲ្យជូតសាលាជូតអីអញ្ចឹងទៅប៉ុណ្ណឹងក៏បានបុណ្យមែនទេញោមណោះមែនមែនញោមឃើញគេបង្ហោះក្នុង Facebook យាយនេះលំបាកណាតានេះលំបាកណាសុំសពបរោះជួយគាត់ផងហេគិតចង់សួរលេខទូរស័ព្ទគាត់ប្រមាណផ្ញើតាមវិញឲ្យទៅ20,000ឲ្យគាត់ផ្ញើព្រោះទៅអានោះក៏ខ្វល់នៅក្នុងបន់ក៏បានបន់ជាការសង្គ្រោះមែនទេញោមបន់បន់បន់បោកនឹងបន់កំបីបាត់បាបនោះគួបិទ្ធកំបីបាត់ឃើញទេរឿងខាតរឿងបងកុំកំរើករៀមច្បងគូបើកបាត់ដូចជាអញ្ចឹងអាបនបងបននេះអត់ចេះបាត់ទេឲ្យតែខ្វល់ខ្វាយក្នុងពិធីបនប៉ិនបើខ្វល់រឿងមាត់អានឹងយ៉ាប់តិចហើយចូលដល់វត្តបោលខ្ញុំក៏ទៅវត្តនោះមិនដូចវត្តនេះទេវត្តនោះគេស្អាតដែរវត្តនេះលោកអត់ចេះបោកដីទេណាអញ្ចឹងលោកអាហ្នឹងគេឆាន់ហើយសឹងគេធ្វើអីគេមួយថ្ងៃមួយថ្ងៃក៏ដីអត់បងណាអីឆ្ងល់រឿងឆាន់ហ្នឹងក៏ឆាន់ឆាន់ម្លេះចានម្លឹងម្លឹងហើយអត់ចេះលាងខ្លួនឯងទេគេយកបាយមកឲ្យសោះតែលាងតែចានលាងអត់កើហោះអញបើមានកូនកំមតែមិនខ្ចីឲ្យទេពូយអន្តិតហ្នឹងនិយាយចុះនិយាយឡើងមកដល់ពូយអន្តិតនេះប៉ះអាចារ្យនេះទៀតចឹងបានន័យថាចំណុចនេះមិនមែនជាចំណុចខ្វល់ខ្វាយបន្តទេមាត់វារពឹសព្រោះមាត់ខ្លះមាត់រពឹសយ៉ាងមែនណាញោមមាត់វារពឹសញោមដែរដឹងដើកឯងហេតុអីមិនបែកស្នូកម៉េចមកវិបែកស្នូកមកវិរឿងអីមកវិមាត់រពឹសហ្នឹងទូស៊ីកាកឯងអត់ដឹងទេកាលហ្នឹងហ៎អញអត់ដឹងរឿងហ្នឹងឯងញោមអត់ដឹងកាលហ្នឹងកាយទីហៅកាទេអាស្មាហំតសូនមុនលើចំថ្នោតនោះហើយគេមហាពូម៉ាក់គេអស់មកស្រុកមកទេតាំងពីពោះតាំងពីថ្លែងប្រគួយបកាបាក់សាបាក់សៃទៅស៊ីកាក្អែកនោះកាដាក់អកកដងលាន់ពេញដល់ថ្នោតនោះហើយខ្ញុំដោយអាពោះអីវាទៅស្រួលទៅធម្មតាទេប៉ុន្តែថាគេមានស្អីស្អីមកចប់ឯងស្រាប់ដល់ដើមវាមិនដឹងឡើងអ្ហ្មីអញ្ចឹងមកពឹងពឹងអីគេនោះបងឯងខ្ញុំជួយប្រាប់មកកាលហ្នឹងស្អីគេយកដើមទៅរួចដូចដូចអន្ត្រីឲ្យឲ្យខណ្ឌមែកឈើឡើងហ្នឹងអន្ត្រីមកគូហ្នឹងគេខណ្ឌមែកឈើឲ្យតាំងបងដើមឯងចង់ទៅស៊ីការមួយគ្នាថាអេបងរកកន្លែងឡើងដើមកវលគោលស្នោមកព្រឹកឲ្យរកដឹងឡើងអត់មិនទេអាឡូវងាត់ហ្នឹងខំមកជាប់ខ្ញុំជួយយោងមកឲ្យដល់កន្លែងនោះស៊ីការមួយគ្នា
បាទហ្នឹងរឿងបាយឯងណាតាមាត់ខំស្រួលតាហាមាត់ឯងនិយាយតាមផ្លូវណាហ្នឹងរឿងបាយឯងទេខ្ញុំដឹងទេខ្ញុំតែជួយឡើងឲ្យបានស៊ីការជុំគ្នាអកដងសបាយណានោះជួបជុំសัตว์ទាំងអស់សាប់ទៅដល់កោស្នោតដើមស្នោតគេសួរអេមកបងដើមមករួចទេពេលប្រាប់ទៅកុំឲ្យមាត់ទៅដល់គេសួរអញ្ចឹងមករស់រៀមាត់ហ្នឹងធ្លាក់បែកស្នោកនៅរាល់ថ្ងៃហ្នឹងក៏រំដៅកម្មញោមណោះមានរឿងមួយនោះភ្លើងឆេះព្រៃនឹងមកប្រហែលបានចប់ភ្លើងឆេះព្រៃឆេះព្រៃអាពោះឲ្យដើមនោះវារត់ចេញអាពីព្រៃភ្លើងឆេះហ្នឹងណាញោមនៅរត់សបេសបាសបេសបាគេរត់អស់ហើយនៅដើមដើមមួយសងគេរត់សាប់មកដល់ផុតព្រៃគេស្នើយគេងាប់អញមានជើងរត់ម្លឹងម្លឹងរួចចុះពោះអត់ជើងសងសាយងាប់នៅហ្នឹងអស់បើពោះវារួចដល់ម្សិលថ្ងៃនោះហ្នឹងឯងតទេតតាស់ដល់ម្នាក់ឯងចឹងដើរហ្នឹងវាខូចចឹងមកបៃស្នូកហ្នឹងញោមចឹងមាត់ហ្នឹងវាប្របាកដែរណាញោមយ៉ាងណាយ៉ាងណាតមមាត់ហ្នឹងទៅណាញោមណាសំដីណាមានប្រយោជន៍សំហាស្ដីកំហានិយាយនាំឲ្យសាបសំដីជាការក្លិនកូឡាទោះក្រហមស្ងាត់ក៏គេស្ដាប់ឲ្យតែនិយាយប៉ិតហើយបើដល់អត់ប្រយោជន៍ទេចប់ហើយ49នាទីទីម៉ានទេមិញទី5ទី5ទី6បតតិទានអ្នកមយៈអមិញខ្វល់ខ្វាយបនហ្នឹងកើតដោយសារខ្វល់ខ្វាយទី6បតតិទានអ្នកមយៈចែកបនកើតតែចែកហ្នឹងឃើញទេញោមទៅដល់ផ្ទះវិញកូនណាម៉ែបានបនអញ្ចេះថ្ងៃនេះណាកូនខ្លួនឯងរីករាយជាមួយបនម៉ែម៉ែសុំជូនបនកូនសុំឲ្យកូននៅរវល់ផ្ទះមែនតែបានបនស្មើនឹងម៉ែដែលកូនបានជូនលុយម៉ែមិនបាញ់មិញម៉ែទៅស្ដាប់លោកទេហើយម៉ែទៅបនគេនោះបនតហតនោះអញ្ចឹងសុំអនុមោទនាបនអញ្ចឹងឯងត្រូវឈ្មោះឯងយោនិយាយឯងតាអីចុះប៉ាឡោមវិញនឹងព្រឹកសុំឲ្យកូនបានបនស្មើគ្នាណាកូនណាកូនសាធុកកូនត្រេកអស់បននេះវាកើតដោយការចែកបនអញ្ចឹងបានយើងចប់បនយើងត្រូវសោតច្រើនណាតែវាគន់ថ្វានិវេទយមហើយមិនមែនតែប៉ុណ្្នឹងចែកខ្ទេចចែកខ្ទីសាពេសត្វតាអវេរាហោនសុខតាហោនតុសត្វនៅណានៅណាក៏មានពីងគ្នាអីអូវត្រូវគ្នាដល់សត្វគ្រុតសត្វនាគសត្វទេវតាសត្វប្រអិនប្រព្រំអីនៅណាបនខ្ញុំថ្ងៃនេះណាចែកបនកុំឲ្យខ្វល់សូមអនុមោទនាបនវាកើតអំពីការចែកបនហើយដល់ចែកចឹងទៅយើងមិនមែនដើមបនក៏បានបនមែនទេញោមណោះចឹងកុំភ្លេចចាប់បនកាន់មីក្រូម្ចាស់បនណាជូនបនលោកយាយលោកតាផងខ្ញុំថ្ងៃនេះធ្វើបនបនទាំងបាលណានអស់លុយច្រើនណាមុនលោកទេរៀបចំមកចប់នឹងបានបនច្រើនណាសូមជូនលោកយាយលោកតាឲ្យបានបនស្មើនឹងខ្ញុំដែរតែប៉ុណ្្នឹងទៅយើងឯនេះអ្នកមកខ្ញុំខ្ជិបសាធុសាធុសាធុឲ្យបានបនដូចអ្នកដើមបនដែរនេះគេហៅថាបតិទានអ្នកមយៈបនសម្រាប់អំពីការចែកបនហើយយើងរាល់ថ្ងៃយើងកំពុងធ្វើចឹងតាមែនទេញោមមិនចឹងហើយអាត្មាទេសនាអីចុងក្រោយមិនអាត្មាថាដូចគ្នាសូមញាតញោមអនុមោទនាបនមិនធ្លាប់ដូចចឹងមិនចឹងនងហើយទេសទេសហ្នឹងចឹងដើម្បីឲ្យវាបានបនទាំងអ្នកទេទាំងអ្នកស្ដាប់ចឹងបាននីតិ
នៅវិទ្យុពន្លឺត្រៃរតមាននីតិមួយហ្នឹងនីតិពុទ្ធបរិស័ទក្លាហានក្លាហានហ្នឹងមិនមែនក្លាហានអីទេទៅសំសើទៅធ្វើបន់ទៅអីណាមួយម៉ោងហ្នឹងញោមទេចូលទៅថ្ងៃនេះខ្ញុំបានទៅស្ដាប់ធម៌នៅឯណោះសូមជូនបងប្អូនធម្មមិត្តវិទ្យុត្រៃរតឯពងស្ដាប់ឲ្យបានបន់ទាំងអស់គ្នាស្មើខ្ញុំតែប៉ុណ្្នឹងក៏បានដែរមិនបាច់ទៅស្មូតមិនបាច់ទៅស្អីក៏បានដែរទីបកកម្មធីមួយនោះសម្រាប់ឲ្យញោមទេទៅជូនបនគ្នាព្រោះបតិទានមយៈបនវាកើតអំពីការចែកបនហើយដល់អញ្ចឹងអ្នកនៅផ្ទះគាត់មានលឺគាត់មានដឹងយើងធ្វើបនដល់លឺដល់យើងចែកបនគាត់សាទរក៏បានបនដូចគ្នាមែនទេញោមណោះណាញោមណោះ52នាទីហ្នឹងឯងទៅបានទី6ទី7បតតានុមោទនាមយៈបងសម្រាប់អំពីការអនុមោទនាម្ដងអនុមោទនាឃើញទេឃើញគេហែបត្រៃបីដកនៅភ្នំភ្នំអីភ្នំនោះកិច្ចកោតឬក៏ភ្នំសមណកោតនៅស្រីលង្កាឬក៏ឃើញតាម Facebook យើងក៏ណាស់តាំងចិត្តខ្ញុំសូមត្រេកអរអនុមោទនាបុណ្យដែលគាត់បានអញ្ជើញទៅដល់តែម្នាក់ឯងនោះណាក៏បានបុណ្យដែរនោះក៏បុណ្យទៅស្រួលអញ្ចឹងឯងហើយយើងចេះតែខ្លាចបនខ្លះអស់លុយតែធ្វើបនអស់អត់ទេតែប៉ុណ្ណឹងក៏បានបនដែរឃើញគេហែតាមផ្លូវគេហែបត្រៃបីដកនឹងទៅណាទេក៏ឃើញគេហែតែខ្ញុំមិនទេនៅផ្ទះខ្ញុំឃើញត្រេកអរសាទរណាស់ខ្ញុំមិនបានដូចគាត់ប៉ុន្តែខ្ញុំអនុមោទនាសេចក្តីល្អដែលគាត់បានធ្វើតែប៉ុណ្ណឹងក៏បានបនដែរនៅវាធូរអញ្ចឹងណាញោមឃើញគេបួសយើងអត់បានបួសចង់បួសដែរទៅវាស្រីបួសបានក៏តែឃើញគេបួសសូមអនុមោទនាប្រភ្នោះរបស់លោកម្ចាស់ដែលបានបួសប៉ុណ្ណឹងខ្ញុំបានបួសគេទេសូមអំណាចនៃបុណ្យនឹងខ្ញុំសូមត្រេកអរការបួសរបស់លោកផងតែប៉ុណ្ណឹងក៏បានបុណ្យញោមអើយណែស្រីស្រីនឹងប្របាក់ហើយគ្មានបានបួសគេទេចង់មិនក៏បានដែរលោកឃើញវិខុនៃមានមែនតើអាត្មាមិនយល់ពីវិន័យគេឥឡូវនឹងទេអត់មានត្រូវមានអបជាមានអីបើឃើញគេបោះពេញទឹកពេញដីមិនយល់ប៉ុន្តែថាបើចង់បោះដោយអាត្មាអត់កើតទេតែយើងគ្រាន់តែត្រេកអរតាអនុមោទនាសេចក្តីល្អដែលគេបានធ្វើតាតែប៉ុណ្្នឹងចប់ហើយមែនទេញោមណោះហើយមិនចេះប៉ុណ្្នឹងណោះឃើញគេគោរពមាតាបិតាមកបន់គេអញ្ចឹងគេគោរពម៉ែឪគេដោយលោកជាហត់គេកូនចៅគេគោរពបដិបត្តិធ្វើបន់គាត់ណាអរសាទរអរគុណណាឃើញសេចក្តីល្អដែលបានធ្វើខ្ញុំសូមត្រេកអរបន់នឹងផោះគេអត់ដឹងទេប៉ុនយើងសាទរអំពើល្អគេដូចគ្នាឃើញទេញោមញោមដែលដឹងកាលហៈអាមាត្យជួនហៈអាមាត្យនឹងកាលអាមាត្យដែរប្របាទប្រសេនអតិកោសលហ៎ហើយនឹងមានមលិកាកានឹងនោះកានឹងនោះនៅក្រុមសាវថៃនោះហើយនឹងនាងមាលិកាມັນធ្វើមហាទៀនគេហៅថាអសតិសទៀនខ្លាំងណាស់ញោមណាទៀននោះណាវាអស់ទ្រពធ្វើឲ្យអស់ចាចាំមើលថ្ងៃណាមានពេលមុនមកទៀនមកទេរឿងហ្នឹងឲ្យស្ដាប់អស់ចាណាបន្តិចតែប៉ុណ្្នឹងសិនបានណាចាំទុកថ្ងៃក្រោយបើមិនចឹងថ្ងៃក្រោយអត់មុនមកទៀនទេតែប៉ុណ្្នឹងសិនណាតើគាត់ថាអស់ចាណាតែដោយឡែកអាណាទីអ្នកជុនហាអាណាកាលាអាណាអាម៉ាត់មួយនោះឃើញវិរិជាអស់លុយម្លឹងឡឹងស្ដាយងាប់យកលុយទៅចោលអត់ប្រយោជន៍ហ្នឹងញោម
បើអញវិញអត់ទេណាទៅធ្វើចឹងទេលុយមកកោកចឹងទុកស្ដាយលុយលុយគេសោះទ្រពគេសោះមកអង្គុយស្ដាយម្នាក់ឯងឯងសំអីញោមញោមហើយគាត់នឹងត្រេកអងគេធ្វើទៅព្រោះថៃចាំបាច់មកស្ដាយសំណោះអីចូលលុយទៅជះចោលម្លឹងស្ដាយអត់ទេអាម៉ាមួយទៀតគាត់គិតចេះខ្ញុំបើមានលុយដូចស្ដាច់ក៏ខ្ញុំធ្វើចឹងដែរសบายណាសាតោប៉ុនបរិជាបានធ្វើប៉ុណ្ណឹងណាប៉ុនខុសគ្នាណាញោមខុសគ្នាណាក្រោយមកបរិជានីរទេសអាម៉ាតដែលស្ដាយទ្របនឹងចេញទៅទុកបរិជាទុកអាម៉ាតនោះដែលដែលសាតោប៉ុនដែលគេធ្វើມັນទាំងអស់លុយផងបានប៉ុនដែរណាអានិសងនឹងចឹងប៉ុនមិនទេថ្ងៃក្រោយចាំមកទេណានេះអត់ទេព្រោះនេះ59 56នាទីចឹងគេហៅថាបតានុមោទនាមយៈបនសម្រាប់ពីអនុមោទនាសេចក្តីល្អដែលគេបានធ្វើយល់ណាទី8ធម្មសវនមយៈនោះមកខាងខាងដើមហ្នឹងបនកើតអំពីការស្ដាប់ធម៌យល់ណាញោមណាស់ស្ដាប់ធម៌ណោះទី9ធម្មទេសនាមយៈបនកើតអំពីការទេសនានោះអាត្មានោះបានបនទេតាតែញោមស្ដាប់ហ្នឹងបានបនទេតាហើយឃើញទេដាក់ដើររួចមកដើរលេខអង្គរួចឯងឃើញនេះបានបនទេតាទេតាំងសំលេងប៉ាឡោអាឡោមកប៉ាឡោអស់លីងគេលេខចង់ស្គាល់ហ្នឹងកាលពីមុនចាប់មីក្រូណាក៏ស្គាល់ឥឡូវមីក្រូឲ្យបញ្យលទៀតណាអាត្មាណាជូនកាកដាណាកាលមុនអត់ទេអត់ចាំបាច់បញ្យលទេគេស្ដាប់វិទ្យុស្គាល់ហើយឥឡូវស្ដាប់វិទ្យុអត់ឃើញមុខតបញ្យលប្រាប់បានគេស្គាល់ចឹងការទេសនាក៏បានបនហេតុអីការពន្យល់ពុទ្ធវគ្គសេចក្តីខ្លះមិនមែនឲ្យមនុស្សអាក្រក់ឯណាមែនទេញោមណោះស្ដាប់ទេសនាមើលដែលនាំញោមឲ្យទៅលេងកតុយលេងដែរដែលនាំញោមឲ្យញៀនគ្រឿងញៀនដែរដែលនាំញោមឲ្យផឹកស្រាដែរមានអាទេសទៅចំគេពេកគេខឹងតែបើរឿងដែរទេឲ្យគេអាក្រក់អត់ទេនេះជាចំណុចបន់ទី10ចាប់ហើយទី10តត្ថុចុកម្មមយៈអាទី9ទេសនាមែនទេទី8ធម្មសាវនៈទី9ទេសនាហ្នឹងហើយអេចាចង់ឲ្យម៉ែថែមប្រមាណទៀតអង្គកាលបានចប់ទី10តត្ថុចុកម្មមយៈបុណ្យសម្ដេចអំពីការធ្វើតដ្ឋិត្រង់សមាតដ្ឋិចេះហើយញោមណោអត់ទុកចិត្តទេកណាអត់លឺយ៉ាងផងចេះហើយញោមណោធ្វើតដ្ឋិឲ្យត្រង់ដូចបុណ្យថ្ងៃហ្នឹងអញ្ចឹងណាញោមណាជ្រះថ្លាតម្រង់ដោយគុណរបស់ព្រះសម្មាសម្ពុទ្ធពិតថាគុណរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងខ្ញុំធ្វើតាមព្រះអង្គដើម្បីឧទ្ទិសដល់ម្ដាយរបស់ខ្ញុំឈ្មោះឧបាសិកាថៅកឹមហតខ្ញុំផ្ញើតាមតែណាមិនបានទេតែខ្ញុំផ្ញើតាមព្រះពុទ្ធសាសនាទៅបានដល់គាត់អានឹងគេហៅតម្រង់តតិដោយត្រង់បន់អីក៏ដោយតម្រង់តតិដោយត្រង់សម្មាតតិគឺជាបនដែលសម្រាប់9ខាងដើមអត់សំខាន់ទេសំខាន់ទី10នេះបើទី10នេះមានសមាទិដ្ឋិទី9ទៀតអត់កើតទេតែបើទី10នេះសមាទិដ្ឋិហើយ9ទៀតស្រួលកើតណាស់ណាញោមណាតែបើសមាទិដ្ឋិមិនមានមានមិឆាទិដ្ឋិទេ9ខាងដើមបាញ់នឹងអត់កើតទេតែបើមានសមាទិដ្ឋិតែមួយនេះ9ទៀតងាយស្រួលទទួលយកបនណាស់សូមអនុមោទនានេះគេហៅថាបុណ្យដែលសម្រេចដែលពុទ្ធបរិស័ទត្រូវធ្វើ
តាមពិតមិនចង់ចប់ទេប៉ុន្តែថាទៅដល់ម៉ោងនៅមានជាតិទៅរឿងច្រើនទៀតតែទុកប៉ុណ្្នឹងសិនចាំឲ្យញោមញោមណាមុនបន្តទៀតណាណាដូចកងជ្រុយដូចមុនថ្ងៃមុនមួយទៀតថ្ងៃម៉ាដូចថ្ងៃម៉ាថ្ងៃទី6 26ខែ210ហ្នឹងអញ្ចឹងមកទេទៀតអញ្ចឹងចាំមើលសុំរងចាំទស្សនាភាគបន្តប៉ុណ្្នឹងចុះណាការសម្ដែងធរកន្លែងខ្លះមិនសំរុំប៉ុនសុំញោមអភ័យតោណាញោមណាអ្នកណៃខន្តីអភ័យតោចំណុចល្អល្អញោមអនុមោទនាយោចោះហើយសុំលើកបុណ្យកុសលជូនឧបាសិកាថៅកំហតសុំអនុមោទនាបុណ្យដែលកូនចៅបានធ្វើជូនថ្ងៃនេះសុំបានទៅកាន់សុគតិភពចោះហើយជួយបីបាច់ខែរសាកូនចៅផងហើយរស់ស៊ីមានបានឲ្យបើកក្រាស់សាំងឲ្យច្រើនទៀតណារស់ស៊ីមានបានតិចតិចកាលណារស់ស៊ីមានបានហើយដល់ពេលបន់ថ្ងៃក្រោយប៉ាឡោទៀតណាបាទជូនពរញាតិញោមទាំងអស់គ្នាសូមបានសុខចម្រើនសូមប្រកបពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈញោមញាតិប្រាថ្នាយ៉ាងណាសូមឲ្យសម្រេចយ៉ាងនោះចោះសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអញ្ញាសន្តិបេណៈសម្បត្តាធម៌ទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំង